កុំច្រឡំកន្លែងដាក់កាក់បោះទូហ្គេមអីមែនទេណានេះគឺជាបន្ទប់ទឹកសាធារណៈនៅសហរដ្ឋអាមេរិកដែលយើងអាចចូលទៅមិនមែនតែបត់ដៃបត់ជើងទេយើងមុជទឹកនៅក្នុងបន្ទប់ទឹកសាធារណៈគេក៏បានដែរទូទៅដោយបន្ទប់ទឹកសាធារណៈនៅតាមសួនច្បារដូចនៅវត្តបទុមនៅអីយើងហ្នឹងយើងមានតែបន្ទប់ទឹកសម្រាប់បត់ជើងទូចបត់ជើងធំទេតែឥឡូវនេះនៅអាមេរិកនេះគេមានអាប់ដេតកន្លែងមុជទឹកឲ្យប្រហើយខ្ញុំហួសចិត្តខមមិនមួយដែលសូមឲ្យខ្ញុំ review ដល់ថ្នាក់ឲ្យតែ review នៅបន្ទប់ទឹកដូចអ្នកទាំងអស់គ្នាដឹងអញ្ចឹងខ្ញុំមកស្រុកគេនេះគឺខ្ញុំចូលចិត្ត review អីប្លែកៗឃើញអីប្លែកៗខ្ញុំចូលចិត្តថតតែខ្ញុំអត់នឹកស្មានថាមានអ្នកសុំឲ្យខ្ញុំ review ដល់ថ្នាក់បន្ទប់ទឹកទៀតឥឡូវកុំឲ្យចាញ់ចិត្តថតរកបន្ទប់ទឹកឲ្យមើលបណ្ដោយ YouTuber blogger ផ្សេងៗខ្ញុំធ្លាប់ឃើញ fan គេសុំឲ្យគេ review កន្លែងអូតាស្អាតមកយប់5 6000 $10000ផ្កាយ5ផ្កាយ6អីចឹងទៅហើយ fan ខ្ញុំមិនចម្លែកអីមកឲ្យខ្ញុំ review បន្ទប់ទឹកបន្ទប់ទឹកនៅក្រាសាំងមួយនេះវិញគឺនៅអឺរ៉ុបអ្នកទាំងអស់គ្នាបន្ទប់ទឹកគេនេះមិនមែនប្រភេទសម្រាប់មនុស្សអនាថាឬមួយក៏អ្នកនៅចាមខ្នល់ចូលមកមុជអ្នកអត់មានផ្ទះអីបានចូលមកមួយអត់ទេគឺសម្រាប់មនុស្សទូទៅហើយបន្ទប់ទឹកគេថ្មីស្អាតខ្លាំងមែនតើបន្ទប់ទឹកនៅអាមេរិកមិនយើងដាក់កាក់ដាក់អីបានយើងអាចមុជទឹកនឹងបានតែបន្ទប់ទឹកនៅអឺរ៉ុបនេះចូលមុជដោយសេរីដូចថាឧទាហរណ៍យើងជិះពីភ្នំពេញទៅសៀមរាបតាមផ្លូវយើងក្តៅស្អុះយើងចង់មុជទឹកដូរកៅអៅអីមកតង់សិនខ្ជិលបើកបន្ទប់បើកអូតានាំអស់លុយអីយើងចូលបន្ទប់ទឹកក្រាសាំងនឹងមុជទឹកមុជអីបានមកឆ្លាញ់ហ្មងដូចថាកុំអាក្រក់មើលយើងត្រូវទិញអីទិញទួចដូចទិញទឹកក្រូចមកកំប៉ុងនំមកកញ្ចប់អីចឹងទៅយើងមុជបានហើយកុំឲ្យថាយើងអត់មានទិញអីគេសោះហើយយើងទៅមុជទឹករបស់គេប៉ុន្តែខ្ញុំឃើញថាដូចជាអត់មានទិញអីក៏យើងអាចមុជទឹកនៅក្នុងបានដែរព្រោះអត់មានណាគេមកយាមទៅបានអីយើងញ៉ៃដូចខ្ញុំទៅថតវីដេអូអ្នកទាំងអស់គ្នាមើលហ្នឹងអត់មានត្រូវសុំកាតសុំកាក់សុំអីលេខកូដអីគេញ៉ៃគឺដើរចូលទៅត្រៃគេបើកទ្វារឲ្យយើងចូលទៅបានមកឆ្លាញ់ហ្មងប៉ុន្តែនៅក្នុងម៉ាតហ្នឹងគេអត់មានលក់លេខ Q ទេបើអ្នកទាំងអស់គ្នាចង់បាត់ស្បែកសស្អាតអាឡូមើលមកសបែបធម្មជាតិអត់ដឹងលាបលេណាសបែបក្រាស់ហ្មងអ្នកទាំងអស់គ្នាអាចគ្រប់គ្រងជាមួយលេខ Q បានលេខ Q cream Q ហើយជាមួយនឹង Zero Q ទាំងចូលហើយវាអញ្ចឹងបណ្ដោយទៅបើមិនដឹងថាប្រធានបទហ្នឹងធ្វើមិនបានទាញ sponsor ចូលបានតែក៏សូមបញ្ជាក់ថាបន្ទប់ទឹកមិនមែនអង្គុយតែ free គ្រប់ទឹកកន្លែងទេបាទនេះ$1.50ស្មើនឹង$2ជាងលុយអាមេរិកហើយឃើញកុំព្យូទ័រទូហ្នឹងមិនមែនម៉ាតមិនអីណាកន្លែងបងលុយចូលបន្ទប់ទឹកហ្នឹងឯងគេទិញសម្បត្តិទិញអីដើម្បីចូលទៅក្នុងបន្ទប់ទឹកហ្នឹងតែថាកន្លែងណាគេ free គឺគេ free ស្រួលបណ្ដោយតែបើកន្លែងណាគិតលុយគឺគេគិតលុយចាក់កយើងហ្មងហើយបើស្ករកស៊ូមកកំប៉ុង$77អាមេរិកបាទបើកន្លែងនេះហាត់តែទំនើបអ្នកទាំងអស់គ្នាកុំស្មានតែខ្ញុំទៅទូ ATM បើកលុយបើកអីឬមួយក៏ទៅទិញសម្បត្តិចូល Disneyland គូសួនកំសាន្តនេះមែនទេណាទិញសម្បត្តិចូលបន្ទប់ទឹកហ្នឹងហើយគេមានយកជាកាតឬមួយក៏ដាក់ជាលុយសុទ្ធដើម្បីទិញសម្បត្តិចូលទៅក្នុងបន្ទប់ទឹកបត់ជើងទូចបត់ជើងធំអីចឹងទៅតែពេលខ្លះនៅស្រុកគេហ្នឹងក៏មានកន្លែងទាល់ដែរអ្នកទាំងអស់គ្នាខ្ញុំជិះតាមផ្លូវភ្នំផ្លូវអីចេះទៀតគឺអត់មានក្រាសាំងអត់មានបន្ទប់ទឹកសាធារណៈអត់មានបន្ទប់ទឹកតាមអីទេគឺមានចកាតបត់ជើងតាមផ្លូវដូចតែគ្នាទេតែគ្រាន់តែសភាពគឺបែបនេះ